ឆ្ងាញ់មិនចាញ់ហាងធំធំមកនេះតែ2000រៀល ហើយហើយ ហឹមធូរថ្លៃហឹមអាថ្លៃថ្លៃប៉ុណ្នេះដល់4000ឬក៏5000ណាតាមម្ទេសរុញនេះវាថ្លៃហ៎ខ្ញុំទិញតែ2000ណារសជាតិឆ្ងាញ់ទទួលយកបានរ៉េប9លើ10ឆ្ងាញ់មែនតាទឹកទឹកថៃក្រូចឆ្មាសុទ្ធសុទ្ធបងប្អូនលត់ឆា2000រៀល2000រៀល ពីអីពីផ្ទះខ្ញុំទៅឈូកអាសូ7គីឡូណាអាសូតិចគីឡូខ្ញុំទិញតែ2000នេះនេះខ្មាស់គេហ៎ហូប2000រៀលមួយចានអញ្ចឹង អារម្មណ៍ថាយើងទៅឆ្ងាយហើយយើងខ្លាចទិញ1000 2000ណាកុំខ្លាចបងប្អូននេះលុយយើងក៏ពិបាករកដែរអ្នកលក់អ្នកលក់អ្នកលក់គេលក់ឲ្យយើង2000បានណាឃើញទេមួយចាន2000សឹងតែមួយចានណានេះចិត្តពេញហ្នឹងឃើញទេហើយនេះ1000 1000នេះបងប្អូននេះអេ ចាណែមូបើយើងមូខ្លួនឯង10000យើងមូអត់គ្រប់ទេណា10000មូអត់គ្រប់ទេគ្រប់ផង